មិនសិនតែជាម៉ូដែលថ្មីរបស់ Panasonic បានបង្ហាញខ្លួនជាមួយនឹងបច្ចេកវិទ្យាថ្មីមានសមត្ថភាពអាចកម្ចាត់មេរោគ COVID បានទៀតផងតោះកុំឲ្យខាតពេលវេលាយូរចូលមកទស្សនាវីដេអូនេះជាមួយយើងទាំងអស់គ្នាសម្រាប់ម៉ាសិនតិចសេរីថ្មីផលិតក្នុងឆ្នាំ2021នេះ Panasonic បានចេញលេខកូដម៉ូដែល2ប្រភេទផ្សេងគ្នានោះគឺលេខកូដម៉ូដែល CXQU9 និង QU12 វាភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា Inverter សន្សំសន្តិភាពបានល្អបំផុតមុខងារ Eco + AI គ្រប់គ្រងនិងរក្សាតុល្យភាពបានល្អប្រសើរប្រើប្រាស់បច្ចេកវិទ្យា Powerful ធ្វើឲ្យការត្រជាក់មានល្បឿនលឿនជាងមុន 18% Big Flap ជួយបញ្ចេញខ្យល់ត្រជាក់បានពេញបន្ទប់តែម្ដងហើយសម្រាប់ម៉ូដែលដែលមានលេខកូដ CSU10 និង U13 វិញវាក៏មានបច្ចេកវិទ្យា Inverter ជួយសន្សំសន្តិភាពដូចគ្នា Eco + AI ជួយគ្រប់គ្រងសីតុណ្ហភាពក្នុងបន្ទប់បច្ចេកវិទ្យា IOTOX ធ្វើឲ្យត្រជាក់ដំណើរការលឿនជាងមុនមុខងារ Airwing បញ្ចេញខ្យល់បានឆ្ងាយរហូតដល់15ម៉ែត្រជាពិសេសវាបំពាក់នៅមុខងារ NanoX និង NanoG ជួយបន្សុទ្ធខ្យល់កម្ចាត់ក្លិននិងកម្ចាត់មេរោគយ៉ាងមានប្រសិទ្ធភាពផងដែរប្រសិនបើលោកអ្នកចាប់អារម្មណ៍ម៉ាសិនត្រជាក់ Panasonic Model ឆ្នាំ2021លោកអ្នកអាចធ្វើការរកទិញបាននៅ Panasonic ព្រោះយើងនឹងមានកម្មវិធី Promotion ពិសេសជាច្រើនដើម្បីផ្តល់ជូនអតិថិជនជាពិសេសសម្រាប់ការកម្មង់ទិញតាមអនឡាញលោកអ្នកនឹងទទួលបានបន្ថែមនៅសេវាកម្មដឹកជញ្ជូនដែលឥតគិតថ្លៃធានាប្រដៅថ្មីក្នុងរយៈពេល7ថ្ងៃប្រសិនបើមានបញ្ហាបច្ចេកទេសធានារយៈពេល1ឆ្នាំពីក្រុមហ៊ុនអាចធ្វើការកម្មង់ឥឡូវនេះតាមរយៈ website www.bluetronic.com Facebook page bluetronic ឬទំនាក់ទំនងផ្ទាល់តាមលេខទូរស័ព្ទ0977900និង200អរគុណសម្រាប់ការទស្សនា។